អើឃើញគេកំពុងស្ទូចត្រីហ្នឹងហែមលុតទឹកណាអាពីរនេះ កន្លែងខ្ញុំគូទឹករងថ្ងៃ អាគេពួកបងកំពុងស្ទូចត្រីហ្នឹងហែមលុតទឹកចឹងថេមរត់អស់ពួកអាចចង្រៃយោនេះ សុំទោសបងពួយមនុស្សក្មេងៗអត់ដឹងតោះពេ អេពួកអស់នេះអត់ដឹងអីមែនវ៉ៃម៉ែឯងពងបេះបន្លែដើមទឹកចាំនោះបងបាយទិញត្រីបងពិសាមកកុំឲ្យម៉ែបងឲ្យជេរបែរឲ្យបងបែរបងឲ្យជេររាល់ថ្ងៃថ្លង់តែអញអត់ចង់ទិញត្រីមកពិសាម៉ែឯងស្លទេឯងចង់ឲ្យម៉ែហូបត្រីស្នាដៃដែលឯងស្ទូចចប់ម៉ែគាត់ពុំដើមទឹកចាំអាឡុងស្រីគាត់មកបាត់ឯណៃមកទៅអីបងកំពុងស្ទូចត្រីឲ្យម៉ែស្ល បងអូនមិនចង់ធ្វើជាស្រីបរិសុទ្ធទៀតទេ ឯណៃចង់ធ្វើអីស្រីបសុនហ្នឹងឯងលយ អូនចង់ធ្វើជាស្រីពិតប្រាកដម្នាក់គឺធ្វើជាប្រពន្ធរបស់បង ហើយចុះឆ្នាំក្រោយយើងកែតាបងនេះពុំស្ទូចត្រីឲ្យម៉ែបងស្ល បងឯងនៅតែមិនយល់ពីចិត្តអូនទៀតនេះបាយមកមុខអូនណែប៉ែតថាតើតើអូនមានប្តីមិនបាត់មុនអូនមិនចង់ធ្វើជាស្រីបរិសុទ្ធទៀតទេអូនចង់ធ្វើប្រពន្ធបងឥឡូវនេះ ហើយចុះឥឡូវអនឯងមិនស្រីបងតកាហើយប្រពន្ធបងហើយបងនេះកំពុងប្រញាប់ស្ទូចត្រីឲ្យម៉ែបងស្ល ហើយចាំបងឯងមានយល់ពីចិត្តអូនតិចទេអូនមិនចង់ធ្វើជាស្រីបរិសុទ្ធទៀតទេអូនចង់ធ្វើជាប្រពន្ធបង មេចិត្តយប់ហើយបងប្រញាប់ស្ទូចត្រីឲ្យម៉ែបងស្លអនឯងយល់អត់ ហេតុអីក៏បងឯងមិនយល់ពីចិត្តអូនហ៎ហេតុអីក៏បងមិនយល់ហេតុអីក៏មិនយល់ហ៎ហេតុអីក៏មិនយល់ អឺផ្អើលត្រីអស់ឲ្យបង ថាអូនមិនចង់ធ្វើជាសង្សារបងទៀតទេអូនចង់ធ្វើជាប្រពន្ធបង មេយប់ឯនេះហើយតែយប់ស្ទូចត្រីអត់បានម៉ែបងវាយបងងាប់ហ្មងហើយបើបងងាប់បានណាធ្វើប្តីអូនឯងបងផ្អើលថែមអស់ឲ្យបងអូនសម្រាប់បងពីរនេះអត់មានអីធំជាងបងស្ទូចត្រីឲ្យម៉ែបងស្លទេគាត់ដាំទឹកចាំហ្នឹងណា អាដប់គុតអាប្រុសល្ងង ថាបងល្ងងល្ងងក៏បានដែរហេយមើលទៅដូចគ្មានបានត្រីមួយច្រែបាយខ្ញុំដឹងតែជេរដែរហើយ បើដប់គុតអញ្ចឹងណាបើជាប្រពន្ធនេះចាំមើលទៅដល់ថ្ងៃការខ្ញុំនៅតែកាត់មុនអញ្ចឹងណាខ្ញុំអត់ការទេ តោះស្ទួយទៀតយកក៏ស្ទួយដែរ